ก็เปิดទម្លាក់ព្រូនខ្លួនឯងហ្នឹងគឺទម្លាក់បានតែព្រូនមួយចំនួនណាអាចបានព្រូនទំពក់អាចបាន roundworm គឺព្រូនចង្កឹះណាតែมันអាចបានទាំងអស់ហើយក៏มันអាចបានតេញ៉ាដែរជាពិសេសព្រូនឆ្កែព្រូនឆ្មាទម្លាក់មានមកណាហើយយ៉ាអានតាមវិបា histolytica ណា Trichomonas Pentatrichomonas Trichomonas hominis ឬមួយក៏ Hymenopletis nana ណាឬមួយក៏ pinworm ស្អីមានបានទាំងអស់ណាបានតែខ្លះហ្នឹងហើយវានៅក្នុងខ្លួនយើងដដែលហើយខ្លួនយើងគិតថាយើងទម្លាក់ព្រូនហើយយើងទម្លាក់ជាច្រើនដងក្នុងមួយឆ្នាំតែមានទម្លាក់អស់ណាអាតេញ៉ាក៏នៅអាសត្វល្អិតក៏នៅហើយព្រូនខ្លះទៀតហ្នឹងធ្លាក់មិនអស់ទៀតជាពិសេសអៀនហ្នឹងมันអាចថាបើខ្ញុំមានអៀនហើយខ្ញុំដាក់មួយឆ្នាំ2ដងមិនមែនទេជួនកាលមួយអាទិត្យត្រូវដាក់ថែមទៀតមួយខែត្រូវដាក់ថែមទៀតហើយទៅអាចនឹង3ខែត្រូវដាក់ថែមទៀតហើយស្រុកយើងមានពេលខ្លះទម្លាក់អៀនអត់ដឹងខ្លួនថាត្រូវទម្លាក់មិនដោយសារមូលហេតុអៀនហ្នឹងពេលដែលយើងរមាស់គូតគឺយើងយកដៃហើយវាជាប់នឹងកញ្ចក់កញ្ចក់របស់យើងហ្នឹងទៅជាប់ពូកជាប់ខ្នើយជាប់ខោអាវជាប់ទ្វារជាប់សឡុងក៏អីគ្រប់កន្លែងហើយពេលជាប់ហើយវាមានងាប់ទៅណាវាថ្ងៃក្រោយទៅប៉ះទៀតយកដៃទៅឆ្កឹះថ្មិញទៅលូកមាត់ទៀតណាទៅកាន់ចានបាយកាន់សាព្រាកៅទឹកអីទៀតវាឆ្លងទៅទៀតហើយមានអ្នកខ្លះទៀតមិនទាំងខ្ចីលំោះគូទៀតហើយរួចហើយទៅក៏វានៅតែមានអៀននឹងឆ្លងទៅអ្នកដទៃបានដែរហើយអញ្ចឹងយើងទី1ត្រូវបញ្ចុះទាំងអស់គ្នាហើយតាមធម្មតាអៀនតាកាលណាយើងលំោះគូតមិនមែនមានតែអៀនមួយមុខទេមានទាំង Hymenopletis nana ហើយនិងព្រូនដទៃទៀតក៏អាចលំោះគូតដែរអញ្ចឹងបើសិនតែជ្រុលថាលំោះគូតហើយណាយើងបញ្ចុះឲ្យត្រឹមត្រូវហើយបញ្ចុះឲ្យគ្រប់គ្នាដែលនៅក្នុងបរិស្ថានតែមួយនឹងហើយបើនៅស្រុកគេមិនមែនបញ្ចុះតាមម្នាក់ឯងហ្នឹងទេតែមានក្មេងម្នាក់កើតអៀនគឺគេឲ្យបញ្ចុះទាំងអស់មួយថ្នាក់ទាំងគ្រូទាំងសិស្សដោយសារអីហុចกระดาษឲ្យគ្នាទៅវិញទៅមកបើកូនក្មេងវិញលេងប្រដាប់លេងតែមួយអីហ្នឹងតែម្នាក់កើតវាគង់តែកើតទាំងអស់គ្នាទេបើយើងមានអៀននៅនឹងកញ្ចក់ដៃទៅរៀនពេលព្រលឹមមានពេលខ្លះមានទាំងតាន់បានលាងដៃណាហើយទៅកាន់กระดาษកាន់ប៊ិចណាទៅកាន់ប្រដាប់លេងជាមួយគ្នាដូចកូនក្មេងអីអញ្ចឹងឬមួយក៏បុគ្គលិកធ្វើការក្នុងបរិោតែមួយកាន់กระดาษហុចទៅហុចមកណាហើយអញ្ចឹងទៅវាមិនជាប់នៅហ្នឹងហើយជួនកាលវាមិនតាន់ឆ្លងថ្ងៃហ្នឹងតែវាមានទៅណាបាត់6ខែវាមិនតាន់ទៅណាផងហ្នឹងអាពងហ្នឹងមិនមែនដូចបងមន់ស្អុយចោលណាអត់ទេវានៅក្រាំងស្ងួតនៅនឹងឲ្យតែមានឱកាសវាមកវិញបានហើយជាទូទៅគួរតែជួបវិជ្ជបណ្ឌិតដើម្បីដឹងថាព្រូនអីហើយមានពេលខ្លះដឹងថាព្រូនអីហើយមិនដឹងថាពិបាកបញ្ចុះមិនមានពេលខ្លះព្រូនឆ្មាបញ្ចុះអត់ចុះណាព្រូនឆ្កែពេលខ្លះបញ្ចុះអត់ចុះហើយមានពេលខ្លះចុះហើយមកវិញអត់ដែរដូចខ្ញុំនិយាយមិនអញ្ចឹងពីព្រោះតែកាលណាធ្លាប់ឆ្លងម្ដងអាប្រភពនៃចម្លងនោះវានៅក្នុងផ្ទះហ្នឹងបើសិនជាយើងមិនមានការអីមិនមានហេតុអីមិនមានរោគសញ្ញាអីយើងចេះតែបញ្ចុះអញ្ចឹងទៅបានអញ្ចឹងទៅណាបញ្ចុះបានតែព្រូននឹងឯងអាថ្នាំដែលយើងបញ្ចុះ3ថ្ងៃជាប់គ្នានឹងបានត្រឹមតែព្រូននឹងហើយព្រូននឹងមិនអស់ទៀតហើយតេញ៉ាក៏មិនអស់ទៀតហើយសត្វល្អិតអត់ហ្មងអត់ប៉ះវាបានហ្មងណាដូចជាយ៉ាអាមីបអីគឺទៅទេឡតមានប៉ុន្មាននៅប៉ុណ្ណឹងទាំងអស់ហើយមានពេលខ្លះថាបញ្ចុះព្រូននឹងធ្វើទុកណាស់ប៉ុន្តែការពិតមិនមែនធ្វើទុកដោយសារថ្នាំព្រូននឹងទៀតថ្នាំព្រូននឹងធ្វើទុកតិចតួចអីក៏ប៉ុន្តែនៅពេលដែលព្រូនងាប់សាកសពវារលួយពុលណាហើយមួយទៀតពេលដែលព្រូនងាប់គឺមេរោគនៅក្នុងខ្លួនព្រូនទាំងប្រមាណដូចជា retrovirus ចឹងចាក់ចូលនៅក្នុងខ្លួនមនុស្សទាំងអស់ហើយអញ្ចឹងតើតើមានជំនួយមានពេលខ្លះដើម្បីបញ្ចុះឲ្យជោគជ័យកុំឲ្យបញ្ចុះព្រូនឈឺផ្នែកវីរុសឬក៏បញ្ចុះព្រូនឈឺអីដតីទៀតដោយសារមេរោគដតីទៀតវាចេញទៅឬក៏សាកសពវារលួយគីមីពុលវាចេញទៅនឹងតើជួបវិជ្ជបណ្ឌិតបានយើងអាចនឹងបញ្ចុះដោយរលូនដោយមានសុវត្ថិភាពហើយយើងមានជំនឿទុកចិត្តថាយើងបញ្ចុះអស់បានល្អជាង